ចាពុកម៉ែបងប្អូនអរគ្នាណាថ្ងៃនេះជាថ្ងៃពិសេសថ្ងៃនេះជាថ្ងៃដែលខ្ញុំស្រឡាញ់ខ្លួនឯងខ្លាំងបំផុតខ្ញុំភ្លេចស្រឡាញ់ខ្លួនឯងគិតតែស្រឡាញ់គេភ្លេចស្រឡាញ់ខ្លួនឯងធ្វើឲ្យទុកឲ្យខ្លួនឯងចោលធ្វើទុកឲ្យខ្លួនឯងនេះអស់ធម៌ពលគិតឲ្យខ្លួនទុកខ្លួនឯងចោលរហូតដល់ខ្លួនឯងអស់ធម៌ពលហើយគិតតែរឿងមិនល្អអញ្ចឹងថ្ងៃនេះចាប់ផ្ដើមមើលឃ្លីបវីដេអូអ្នកគ្រូហើយពីដើមដល់ចប់មើលហើយចែករំលែកបន្ត share comment ឬមួយក៏អាច chat តាម Telegram ប្រឹក្សាបានណាពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងពុកម៉ែបងប្អូនទុកខ្លួនឯងចោលយូរហើយប៉ុណ្ណាអាច comment បានឬមួយក៏អាចមើលឃ្លីបនេះហើយឈប់ទុកខ្លួនឯងចោលទៀតណាព្រោះខ្លួនឯងគឺជាមនុស្សសំខាន់បំផុតនៅលើលោកនេះខ្លួនឯងជាមនុស្សម្នាក់ដែលទីខ្លួនទីពឹងខ្លួនបែបច្បាប់ធម្មជាតិនិយាយត្រូវណាស់អញ្ចឹងខ្លួនទីពឹងខ្លួនមិនអ្នកគ្រូកាលណាអ្វីៗទង្វើរបស់យើងធ្វើអីនឹងបាននឹងគិតអីនឹងបាននឹងបែបធម្មជាតិតែយើងអត់បានកលឹះខាងក្នុងខាងក្នុងហ្នឹងយ៉ាងម៉េចអ្នកគ្រូក្នុងចិត្តក្នុងចិត្តគិតអីខ្លះក្នុងចិត្តគិតថាខ្លួនឯងនឹងអន់ខ្លួនឯងនឹងមិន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 អ្នកគ្រូអត់ចង់និយាយទេទាំងហើយពុកម៉ែបងប្អូនដឹងខ្លួនឯងណា10 20 30 40 50 60 70 80 9រហូតដល់ជីវិតចុងក្រោយ នៅតែបន្ទោសខ្លួនឯងទៀតខ្លួនឯងខុសរហូតអញ្ចឹងថ្ងៃនេះគឺខ្លួនឯងត្រូវរហូតហើយខ្លួនឯងល្អរហូតខ្លួនឯងគឺអស្ចារ្យរហូតខ្លួនឯងគឺជាមនុស្សម្នាក់គឺជាមនុស្សម្នាក់ដែលជួយបងប្អូនរួមលោកបានគ្រប់គ្រប់គ្នាខ្លួនឯងគឺជាមនុស្សម្នាក់ពូកែគ្រប់រឿងខ្លួនឯងគឺជាមនុស្សម្នាក់និយាយអ្វីគោត្រូវទាំងអស់ចឹងចង់បានកលឹះដែលងាយងាយស្បាយស្បាយបែបច្បាប់ធម្មជាតិសូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាគិតបែបដែលយើងចង់បានគិតបែបងាយងាយស្បាយស្បាយគិតបែបអភិនហាគិតបែបដូចត្រូវឆ្នោតតែអត់មានឲ្យទៅចាក់ឆ្នោតទេណាពុកម៉ែបងប្អូនគាត់គិតបែបអារម្មណ៍មួយសប្បាយដែលលុយចូលមិនដឹងខ្លួនណាអារម្មណ៍សប្បាយចិត្តដោយមិនដឹងខ្លួនណាសាងខ្លួនឯងដោយជាមនុស្សមួយដ៏អស្ចារ្យលើលោកណាសាងអារម្មណ៍ដ៏ស្ដុកស្ដំសាងអារម្មណ៍ដ៏មានក្តីសុខសាងអារម្មណ៍មួយដែលភ្ញាក់ផ្អើលដែលយើងគិតថាអស្ចារ្យខ្ញុំមិនដែលគិតសោះថាខ្ញុំមានរឿងល្អខ្ញុំបានមានក្តីសុខដ៏អស្ចារ្យបែបនេះទៅស្ដាប់ឃ្លីបនេះអូនអ្នកគ្រូហើយយល់ដឹងខ្លួនឯងហើយចាប់ផ្ដើមអនុវត្តទេបានផលណាស់អ្នកគ្រូសូមអរគុណម្ចាស់ផែនដីស្រីសុភាពដ៏អស្ចារ្យលើលោកដែលមានអំណាចគ្រប់គ្រាន់និងធម៌ពលខ្លាំងសម្រាប់ចេញចែករំលែកវីដេអូនិងផ្ដល់ផលប្រយោជន៍ជូនបងប្អូនរួមលោកទាំងអស់គ្នាឲ្យស្គាល់ច្បាប់ធម្មជាតិមិនមែនតែអ្នកគ្រូមួយទេ គ្រូគ្រូដតីទៀតក៏អស្ចារ្យលើលោកយើងបានដឹងហើយគាត់ធ្វើអ្វីខ្លះគាត់អស្ចារ្យអ្វីខ្លះដែលគាត់បានចេញចែករំលែកឲ្យយើងគ្រប់គ្នានេះបានស្គាល់នេះច្បាប់ធម្មជាតិមួយនេះដោយសារគាត់បានពាល់ត្រូវគាត់បានយល់ដឹងគាត់មានក្តីសុខគាត់មានអ្វីៗគ្រប់យ៉ាងដោយសារច្បាប់ធម្មជាតិមួយនេះគិតអីបានហ្នឹងអញ្ចឹងអ្នកគ្រូក៏បានស្គាល់បានពាល់បានត្រូវប្រើរួចហើយបានមកចែករំលែកពុកម៉ែបងប្អូនមានបទពិសោធន៍ហើយមិនមែនគ្រាន់តែទ្រឹស្ដីនិយាយទេគឺបញ្ចេញជាក់លាក់ច្បាស់តែម្ដងគឺមានសញ្ញាចេញតែម្ដងមានសញ្ញាភ្លើងខៀវមិនមែនភ្លើងក្រហមទេពុកម៉ែបងប្អូនអញ្ចឹងអ្វីជុំវិញខ្លួនអ្វីគ្រប់យ៉ាងនេះវាអស្ចារ្យពេកប៉ុនហើយវាងាយតែយើងមើលអត់ឃើញព្រោះរបស់ដ៏អស្ចារ្យលើលោកគឺយើងមើលអត់ឃើញទេជាច្បាប់ធម្មជាតិគ្រាន់តែការគិតគ្រាន់តែការនិយាយគ្រាន់តែការផលិតក្នុងចិត្តយើងនឹងអស្ចារ្យចេញមកក្រៅហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នា ក៏អស្ចារ្យដូចគ្នាដែរក៏ជាមនុស្សម្នាក់ដែលមានធម៌ពលដូចគ្នា តែបងប្អូនពុកម៉ែមិនហ៊ានគិតមិនហ៊ានត្រមៃមិនហ៊ាននិយាយខ្មាស់គេខ្លាចគេសើចឋានៈខ្ញុំប៉ុណ្ណេះប្រាក់ខែ100ឬមួយក៏ខ្ញុំអត់មានការងារធ្វើខ្ញុំនៅស្រុកស្រែចម្ការខ្ញុំអត់មានផ្ទះសម្បែងល្អដូចគេនៅផ្ទះខ្ទមឬមួយក៏ខ្ញុំជាអ្នកធ្វើស្រែដាក់ខ្លួនឯងបន្ទាបរហូតមិនដែលលើកខ្លួនឯងមួយពេលណាទេគិតតែខ្លួនឯងអន់រហូតគេមានឡានទំនើបជិះគេមានផ្ទះវិឡាគេមានលុយគេល្បីឈ្មោះគឺគេអស្ចារ្យបន្ទាបខ្លួនឯងសរសើរតែគេឥឡូវកុំអាកុំអាស្ដាយក្រោយដឹងឃ្លីបវីដេអូដ៏មហាសាលនេះហើយទម្លាក់ចោលទាំងអស់ការគិតអវិជ្ជមានទម្លាក់ចោលទាំងអស់មួយលានហេតុផលទម្លាក់ចោលទាំងអស់រឿងរ៉ាវដែលយើងមិនចង់បានទម្លាក់ចោលទាំងអស់ការមិនស្រឡាញ់ខ្លួនឯងបន្ទោសខ្លួនឯង មួយលានហេតុផលទៀតណានិយាយដដែលដដែលលុបចោលបំបត្តិឲ្យអស់រឿងដែលអាក្រក់អាក្រក់ចង់ចាប់ផ្ដើមថ្ងៃនេះសាងជីវិតថ្ងៃនេះសាងពេលវេលាឥឡូវនេះទោះជានៅទីកន្លែងណា ជាអ្នករើសសម្រាមក៏ដោយ ជាអ្នកអនាម័យក៏ដោយ ជាអ្នកណាក៏ដោយហ៊ានគិតហ៊ានបានហ៊ានសម្រេចខ្លួនឯងជានរណាគ្រាន់តែគិតគ្រាន់តែនិយាយដដែលដដែលនឹងបានផលលឿនបំផុតអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនអរគ្នាចាប់ផ្ដើមអនុវត្តចាប់ផ្ដើមគិតគ្រាន់តែគិតសោះក៏បានដែរជឿបើមិនជឿនឹងអត់បានផលគ្រាន់តែជឿហើយធ្វើលទ្ធផលនឹងបានដោយងាយងាយសប្បាយសប្បាយ អ្នកគ្រូក៏សូមអរគុណណាសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចែករំលែកនិង share ឬមួយក៏រឿងអ្វីៗដែលពុកម៉ែបងប្អូនបានមើលឃ្លីបហើយណាបន្តអនុវត្តបន្តគោលការណ៍គោលដៅរបស់យើង បន្តសេចក្តីល្អបន្តរឿងរ៉ាវល្អៗក្នុងជីវិតណាទោះជាអាយុប្រមាណណាក៏អត់ទាន់ហួសព្រំដែនហួសកំណត់ដែរតើតែផុតដង្ហើមលេខដកដង្ហើមលេខដកបានអស់សង្ឃឹមដង្ហើមនៅតែដកនៅតែមានសង្ឃឹមជានិច្ចរឿងអ្វីលើលោកនេះគ្មានអ្វីដែលគិតថាมันអាចពាក្យมันអាចលុបបំបត្តិចោលពាក្យអាចកម្ពូលលេខ1លើលោកពាក្យអាចទៅរួចពូកែគ្រប់យ៉ាងនឹងទៅរួចណាពុកម៉ែបងប្អូនទាំងអស់គ្នាឧទាហរណ៍ថាយើងថាมันអាចម៉េចច្បាប់ធម្មជាតិអស្ចារ្យប៉ុណ្ណាពុកម៉ែបងប្អូនខ្ញុំប្រៀបប្រដូចឲ្យមួយណាឧទាហរណ៍ដើមឈើកកោះមួយដើមក្របវាទូចទេត្រូវទេអញ្ចឹងយើងយកទៅដាំ3ខែវាចាប់ដើមមានជីវិតជីវ៉ារស់ឡើងមកហើយចាប់ដើមទូចជាទូចក៏ដោយដល់ពេលធំឡើងមហាសាលប៉ុណ្ណាអច្ឆរិយៈប៉ុណ្ណាវាអស្ចារ្យប៉ុណ្ណាវាអស្ចារ្យខ្លាំងណាស់ពុកម៉ែបងប្អូនយើងយើងអត់អាចមើលរំលងទេច្បាប់ធម្មជាតិយើងគ្រាន់តែពិចារណាតែក្របឈើមួយទូចយើងឃើញទេវាធ្វើឲ្យអស្ចារ្យប៉ុណ្ណាលើមកជីវិតរបស់យើងទៀតដាំដើមជីវិតទៀតតើវាអស្ចារ្យប៉ុណ្ណាយើងអាចមានមាត់និយាយការគិតចុះដើមឈើគាត់អត់មានទេតែគ្រាន់តែធម្មជាតិបង្កើតមកមកគ្រាប់ទូចសោះធ្វើឲ្យបង្កើតអីខ្លះបង្កើតមែកបង្កើតស្លឹកបង្កើតដើមដ៏ធំមហាសាលបង្កើតជាម្លប់ឲ្យមនុស្សរួមលោកបង្កើតអីទៀតបង្កើតជាក្របផ្សេងផ្សេងទៀតឃើញទេមហាសាលបំផុតយើងយើងយកតែចំណុចនេះមួយមកយើងពិចារណាមកយើងនឹងបានសម្រេចលទ្ធផលហើយពុកម៉ែបងប្អូនណាមិនថាពុកម៉ែបងប្អូនពេលនេះវេលានេះកុំចាំយូរទៀតសម្រាប់ចិត្តហើយបើសិនជាមិនស្ទាក់ស្ទើរមិនយល់ច្បាស់ chat តាម Telegram អ្នកគ្រូប្រឹក្សាដល់អត់គិតថ្លៃណា086 519 337 078 322 968ប្រឹក្សាដល់ឥតគិតថ្លៃសេវាប្រឹក្សាបញ្ហាជីវិតគ្រប់យ៉ាងឲ្យคล้ายជារឿងល្អគ្រប់យ៉ាងចូលក្នុងជីវិតគិតអីបាននឹងបទពិសោធន៍អ្នកគ្រូ30ឆ្នាំដែលបទពិសោធន៍ដ៏មហាអស្ចារ្យដែលអាចចេញចែករំលែកក្នុងថ្ងៃនេះសម្រាប់ជូនពុកម៉ែបងប្អូនដោយធម៌ពលផ្លូវចិត្តខាងក្នុងសម្បកក្រៅមិនខ្វល់ថាជានរណាសំខាន់ខ្ញុំមានធម៌ពលខ្ញុំមានបទពិសោធន៍ខ្ញុំមានមាត់និយាយខ្ញុំមានការគិតអាចចែករំលែកពុកម៉ែបងប្អូនបានលុះដង្ហើមចុងក្រោយមិនឲ្យពាក្យថាស្ដាយក្រោយជានិច្ចដឹងរឿងល្អចែករឿងល្អដឹងរឿងអាក្រក់លុបបំបត្តិចោលរឿងអាក្រក់កុំយកចិត្តទុកដាក់ចឹងច្បាប់ដ៏អស្ចារ្យមួយនេះគួរតែបងប្អូនយកមកប្រើឬមួយក៏ទុកចោលបើដឹងហើយមិនប្រើគិតថាមិនទៀតចង់បានអីលើលោកនេះរស់ចង់បានមានសុខភាពល្អរស់ចង់មានលុយរស់ចង់មានអ្វីៗល្អលើលោកនេះជុំវិញខ្លួនចុះបើដឹងហើយមិនអនុវត្តខំប្រឹងទៅរកស៊ីមួយថ្ងៃមួយថ្ងៃហ៊ានបាត់ជើងតូចបាត់ជើងធំមិនហ៊ានផងសុខចិត្តទ្រាំខូចសុខភាពខូចកលៀនគិតមើលតើយើងបំផ្លាញអ្វីបំផ្លាញខ្លួនឯងបើយើងស្ដាប់ហើយคลิปនេះមិនអនុវត្តមិន share ចែករំលែកបន្តឲ្យបានច្រើនយើងជាមនុស្សម្នាក់ចិត្តចង្អៀតចឹងចិត្តឲ្យតលាយចិត្តឲ្យតលាយមានក្តីសុខចិត្តឲ្យតលាយយើងមាននឹងគ្រប់យ៉ាងរបស់ចែករំលែកទៅណាពុកម៉ែបងប្អូនចឹងអ្នកគ្រូក៏សូមអរគុណដោយធម៌ពលខាងក្នុងវាខ្លាំងពេកពុកម៉ែបងប្អូនដល់អញ្ចឹងនិយាយមិនមែនស្រែកទេនិយាយដូចអត់ដូចដូចមីក្រូអញ្ចឹង អត់មានដាក់ម៉ាយដាក់អីទេគឺនិយាយក្នុងឡានស្ងាត់ស្រួលអញ្ចឹងអត់មានគិតថាអចង់បានអីពីពុកម៉ែបងប្អូនទេឲ្យតែឃើញពុកម៉ែបងប្អូនមានក្តីសុខក្តីក្តីសុខនិងរីករាយគ្រប់ពេលវេលាណាមានរឿងល្អចូលនៅលើលោកនេះអ្នកគ្រូកោសោបាយចិត្តពេកពុនហើយអរគុណសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាអរគុណច្រើន។